នៅពេលមុននេះរុស្ស៊ីប្រាប់គោលដៅធំៗចំនួន 3 សម្រាប់សង្គ្រាមដំណាក់កាលទី 2 នៅទឹកដីអ៊ុយក្រែនសវាគមប្រិមត្តវិលមកកាន់នេតិព័ត៌មានថ្មីៗ ពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard មន្ត្រីអឺរ៉ុបបានឲ្យដឹងថាប្រធានាធិបតីលោក Vladimir Putin ចង់ប្រើការវាយលុកថ្មីរបស់ទីក្រុង Moscow នៅក្នុងតំបន់ដុងបាស ភៀកខាងកើតនៃប្រទេសអ៊ុយក្រែនដើម្បីដណ្ដើមយកទឹកដីបន្ថែមទៀតក៏ដូចជាធ្វើជាឧបករណ៍សម្រាប់ការចរចានាពេលអនាគតទន្ទឹមនឹងនោះក្រុមមន្ត្រីអឺរ៉ុបដែលមិនបញ្ចេញឈ្មោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AIP កាលពីថ្ងៃអង្គារនេះថាបន្ទាប់ពីកងកម្លាំងរុស្ស៊ីអសមត្ថភាពក្នុងការកាន់កាប់ទីក្រុងគៀវឥឡូវនេះ វិមានក្រំឡាំងបានផ្លាស់ប្តូរផែនការរបស់ខ្លួនទាំងអស់ក្នុងការវាយដណ្ដើមយកតំបន់ដុងបាសជំនួសវិញបើយោងតាមការចុះផ្សាយដោយកាសែតប៉ូលីទីកូបានឲ្យដឹងថាគោលដៅសំខាន់ចំនួន 2 ផ្សេងទៀតរបស់រុស្ស៊ីសម្រាប់សង្គ្រាមដំណាក់កាលទី 2 នេះគឺទី1ដើម្បីធ្វើជាស្ពានទៅកាន់តំបន់គ្រីមៀតាមរយៈទីក្រុងម៉ារីយូផល ភៀកខាងត្បូងដែលបានស៊ូទ្រាំនឹងការទម្លាក់គ្រាប់បែកជាច្រើនសប្តាហ៍នឹងការប្រយុទ្ធគ្នាយ៉ាងធ្ងន់ធ្ងរបំផុតប្រសិនបើទីក្រុងម៉ារីយូផលដែលជាទីក្រុងដ៏សំខាន់បំផុតគ្រប់គ្រងដោយអ៊ុយក្រែននៅតំបន់ដុងបាសដួលរលំនោះវានឹងអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីពីរណសិរ្សភៀកខាងត្បូងនិងភៀកខាងកើតតបភ្ជាប់ទំនាក់ទំនងសម្រាប់ការវាយលុកដ៏ធំនៅកន្លែងផ្សេងៗឯទៀត ចំណែកយោងតាមកាសែតបាទធ្វើវ៉ាស៊ីនតោនប៉ូស្តបានឲ្យដឹងថាគោលដៅទី 2 នោះគឺការគ្រប់គ្រងទាំងស្រុងនៃទីក្រុងហ្គឺសិនជាទីក្រុងកំពង់ផែនាសមុទ្រខ្មៅដែលរុស្ស៊ីវាយដណ្ដើមបានកាលពីដើមខែមីនាដើម្បីទទួលបានការផ្គត់ផ្គង់ទឹកសាបសម្រាប់តំបន់គ្រីមៀតែម្ដងបន្ថែមពីនេះ វានឹងអនុញ្ញាតឲ្យទីក្រុងមូស្គូស្ដារប្រឡាយមេដែលធ្លាប់ផ្ដល់ទឹកពីទន្លេឌីនីប៉េរបស់អ៊ុយក្រែនទៅកាន់តំបន់គ្រីមៀបានយ៉ាងងាយស្រួលគូសបញ្ជាក់ជូនផងដែរថាចាប់តាំងពីខែមីនាមករុស្ស៊ីបានបង្ហាញពីការផ្លាស់ប្ដូរគោលដៅធ្វើសង្គ្រាមលើប្រទេសអ៊ុយក្រែនជាច្រើនពលផ្ទុយពីអ្វីដែលលោកវ្លាឌីមៀពូទីនបានប្រកាសពីដំបូង ខណៈដើមឡើយប្រធានាធិបតីរុស្ស៊ីរូបនេះបាននិយាយថាលោកគ្រាន់តែស្វែងរកតំបន់គ្មានយោធាប៉ុណ្ណោះហើយមិនមែនជាការកាន់កាប់ទឹកដីអ៊ុយក្រែននោះទេប្រភព 2 Business Insider អញ្ចឹងបងប្អូនទាំងអស់គ្នាបាទនិងមហាចតា 3 ដែលលោកពូទីនកំពុងតែធ្វើនេះបាទគឺឃើញថាក៏ក្រើកតែម្ដង តើតោងទៅនឹងអធិបតីព័រមៀនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយអាដមីនស្តង់ដាសូមជម្រាបលា